ជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ការសម្រាយសាច់រឿង anime ចឹងនៅថ្ងៃនេះខ្ញុំនឹងមកសម្រាយបន្តទៅកាន់សាច់រឿង anime របស់យើងបន្តទៀតពេលដែលរូកំពុងតែអានកសែតសុកសុកហ្នឹងគេនឹងក៏បាននឹកឃើញទៅដល់រឿងនៅពេលដែលពួកគេនឹងគឺបានប្រយុទ្ធជាមួយនឹងបិសាចក្រចកកាលពីមិនសមមិញហើយរូគេក៏បានគិតទៅដល់ថ្មវេទមន្តដែលបន្ទាប់ពីគេគឺបានយកឈ្នះទៅកាន់បិសាចក្រចកមួយនោះនឹងក៏បានបង្ហាញនៅថ្មវេទមន្តចំនួន2ហើយបន្តមកមេនីសៀនាងក៏បានមកដល់ទីនោះហើយនាងក៏បាននិយាយអារុនសួស្តីទៅកាន់រូទៅដល់ពីនិយាយអារុនសួស្តីទៅកាន់រូហើយនាងនឹងក៏បានអង្គុយទៅលើផ្លូវរបស់រូតែម្ដងហើយមេនីសៀនាងគឺចង់ឲ្យរូនឹងគឺអានកសែតឲ្យនាងស្ដាប់ហើយរូក៏បានអានកសែតឲ្យមេនីសៀនឹងគឺនាងស្ដាប់ទៅហើយបន្តមកយើងក៏មកដល់នៅក្នុងពេលមួយទៀតពេលដែល Phil គឺនាងបានហៅគ្រប់គ្នាមកជុំគ្នាតមក Phil នាងក៏បាននិយាយប្រាប់ទៅកាន់គ្រប់គ្នាថាហើយអ្នកទាំងអស់គ្នាមកទីនេះដើម្បីកម្ចាត់ទៅកាន់បិសាចមួយដែលមានឈ្មោះថា Chameleon Kong ត្រូវបានគេប្រទះឃើញកាលពីប្រហែលថ្ងៃមុនបិសាច Chameleon Kong នេះវានឹងគឺរស់នៅក្នុងតំបន់មួយនៃភាគខាងត្បូងហើយនៅថ្ងៃនេះគ្រប់គ្នានឹងគឺត្រូវតែកម្ចាត់ទៅកាន់បិសាច Chameleon Kong នឹងឲ្យបានមិនដូច្នេះទេទីក្រុងរបស់យើងនឹងគឺនឹងមិនមានសុខសុវត្ថិភាពនោះទេទៅពេលនោះផងដែរក៏ស្រាប់តែនេះនឹងគឺបានឃើញជាមួយនឹងដាវថ្មីជាមួយនឹងខែដែលចែងចាំងអំពីរូតមកនេះក៏បានសួរទៅកាន់រូតថាតើដាវមួយនេះគឺជាអាវុធថ្មីរបស់រូតមែនទេរូតនឹងគេក៏បានឆ្លើយតបទៅវិញថាទៅហើយវានឹងគឺជាអាវុធថ្មីរបស់គេវានឹងគឺត្រូវបានបង្កើតឡើងដោយមានដុល្លារឬជាមួយនឹងឪពុករបស់នាងតែប៉ុណ្ណោះដាវមួយនេះវាក៏អាច enchant បានផងដែរពេលនោះរូតក៏បានបញ្ចេញនៅវេទមន្តភ្លើងហើយបន្តមកគេនឹងក៏បានដាក់វេទមន្តភ្លើងមួយនោះចូលទៅក្នុងដាវរបស់គេហើយវានឹងគឺជាការ enchant ដែលបានធ្វើឲ្យដាវរបស់រូតនឹងគឺបានបញ្ចេញភ្លើងចេញមកនៅពេលដែលយើង enchant វារាល់ពេលដែលមានសត្រូវនៅជិតខ្លួនរបស់យើងនឹងធ្វើឲ្យកម្លាំងរបស់សត្រូវគឺមានការធ្លាក់ថយចុះទៅពេលនោះផងដែរក៏ស្រាប់តែមានមនុស្សមួយក្រុមគឺបានចូលមកសួរទៅកាន់រូតថារូតនឹងមែនគឺជាអ្នកផ្សងព្រេង rank F ហើយរូតក៏បានឆ្លើយថានឹងហើយខ្ញុំនឹងគឺមាន rank F ហើយមនុស្សមួយក្រុមដែលបានចោទសួរទៅកាន់រូតនឹងគឺពួកគេមាន rank C rank C នឹងគឺជា rank មួយដែលខ្ពស់ជាង rank F តមកពួកគេនឹងក៏បាននិយាយមើងងាយទៅកាន់រូតថារបស់បែបនេះទៅកាន់រូតនឹងគឺហាក់ដូចជាមានការខ្ជះខ្ជាយខ្លាំងណាស់ទោះបីជារូតនឹងគឺបានកាន់នៅដាវដ៏ស្រស់ស្អាតបែបនេះក៏ដោយវានឹងគ្មានប្រយោជន៍ទេព្រោះអីរូតនឹងគឺគ្រាន់តែជាអ្នកផ្សងព្រេង rank F តែប៉ុណ្ណោះពួកគេនឹងក៏បាននិយាយមើងងាយទៅកាន់រូតទៀតថារូតគឺគួរតែត្រឡប់ទៅផ្ទះដេកវិញទៅពួកគេនឹងក៏បានហៅទៅកាន់រូតថាតាចាស់ពេលដល់លើចឹងលូណានឹងគឺមានការខឹងទៅកាន់ពួកគេជាខ្លាំងតែនៅពេលនោះគឺត្រូវបានរូតនឹងគឺចូលមកហាងខ្វល់ទៅកាន់លូណាឲ្យនេះនឹងគឺស្ងប់ចិត្តវិញទៅតែលូណានឹងបាននិយាយទៅកាន់រូតថាពួកគេនឹងគឺបាននិយាយមើងងាយទៅកាន់រូតខ្ញុំនឹងគឺមិនចង់ឲ្យពួកគេនឹងគឺនិយាយមើងងាយទៅកាន់លោកនោះទេរូតនឹងគឺបានឆ្លើយថាមិនអីនោះទេវានឹងគឺគ្រាន់តែជារឿងតូចតាចប៉ុណ្ណោះឲ្យនាងនឹងគឺស្ងប់ចិត្តវិញទៅពេលដែលពួកគេកំពុងតែនិយាយគ្នាសុកៗនឹងភ្លាមនោះក៏ស្រាប់តែបិសាចខាំលៀងកងក៏បានបង្ហាញខ្លួនខ្សែមនុស្សរូបរាងរបស់វានឹងគឺពិតជាធំខ្លាំងណាស់ដល់មកបិសាចខាំលៀងកងក៏បានបើកការវាយប្រហារទៅកាន់ពួកគេទៅពេលនោះរូតក៏បានចូលទៅស្រែកជេរទៅកាន់អាបិសាចមនុស្សហើយបន្តមកវានឹងក៏បានបើកការវាយប្រហារទៅកាន់រូតពេលដែលបិសាចមនុស្សវាបានបើកការវាយប្រហារទៅកាន់រូតបានធ្វើឲ្យមនុស្សគ្រប់គ្នាគឺមានឱកាសល្អនៅក្នុងការវាយប្រហារទៅកាន់បិសាចខាំលៀងកងតពីពួកគេក៏បានរួមដៃគ្នាហើយបានបើកការវាយប្រហារទៅកាន់បិសាចខាំលៀងកងបង្កឲ្យបិសាចខាំលៀងកងគឺពិតជាត្រូវរបួសខ្លាំងណាស់នោះក៏ស្រាប់តែបិសាចខាំលៀងកងក៏បានស្រែកឡើងតពីវាគឺបានស្រែកហើយភ្លាមនោះក៏ស្រាប់តែមានគ្នារបស់វាពីរនាក់ទៀតក៏បានបង្ហាញខ្លួនបន្តមកបិសាចទាំងពីរនាក់នោះក៏បានចូលទៅវាយប្រហារទៅកាន់ពួកគេដែលឃើញចឹងក៏បានធ្វើឲ្យពួកគេនឹងគឺមានការភ្ញាក់ផ្អើលខ្លាំងហើយពួកគេនឹងគឺមិននឹកស្មានថាបិសាចខំលៀងកងនឹងគឺមានដល់ទៅ3ក្បាលនោះទេពីបានឃើញចឹងក៏បានធ្វើឲ្យ Fear នឹងគឺមានអារម្មណ៍ថានឹងគឺហាក់ដូចជាមិនអាចទប់ទល់ជាមួយនឹងវិស័យខំលៀងកងទាំង3ក្បាលនេះបាននោះទេតែនៅភ្លាមនោះក៏ស្រាប់តែរូតនឹងគឺបានចូលមកចិត្តខ្លួនរបស់ Phil ហើយបន្តមកគេនឹងក៏បាននិយាយទៅកាន់នាងថាគឺជាអ្នកដឹកនាំដ៏អស្ចារ្យម្នាក់ចេះហើយ Phil នឹងគឺគួរតែដឹកនាំឲ្យបានល្អនៅក្នុងការប្រយុទ្ធមួយនេះពេលបានលើចឹងក៏បានធ្វើឲ្យ Phil នឹងគឺមានកម្លាំងចិនឡើងមកវិញទៅពេលនោះរូតនឹងក៏បានចូលទៅទប់ទល់ជាមួយនឹងបិសាចខំលៀងកងមួយក្បាលក៏បានប្រើប្រាស់នៅ skill របស់នាងហើយបានបើកការវិបហារការបិសាចមួយនោះបន្តមកពួកគេទាំងអស់គ្នានឹងក៏បានចូលទៅវិបហារការបិសាចខំលៀងកងមួយក្បាលនោះពីពួកគេក៏បានកម្ចាត់ការបិសាចមួយនោះហើយស្រាប់តែមានបិសាចខំលៀងកងមួយក្បាលទៀតគឺបានបង្ហាញខ្លួនហើយវានឹងក៏បានបើកការវិបហារការរោតមករូតរបស់យើងនឹងក៏បានបញ្ចេញនៅដាវរបស់គេចេញមកដើម្បីប្រយុទ្ធជាមួយនឹងបិសាចខំលៀងកងមួយនោះពេលដែលរូតក៏បានប្រើប្រាស់នៅ skill ដាវភ្លើងរបស់គេនឹងបានធ្វើឲ្យភ្លើងនឹងក៏បានឆេះទៅលើខ្លួនរបស់វាពេលដែលមានឱកាសល្អនឹងវាក៏បានយកដាវរបស់នាងហើយហក់ចាក់ទៅកាន់បិសាចខំលៀងកងមួយនោះហើយក៏បានកម្ចាត់ទៅកាន់វាបានសម្រេចទៅពេលនោះខ្លួនឯងក៏ស្រាប់តែនៅសល់តែបិសាចខំលៀងកងតែម្នាក់នោះទេហើយវានឹងគឺពិតជាមានការត្រូវរបួសជាខ្លាំងបន្តមកវានឹងក៏បានបើកការវិបហារទៅកាន់រូតតែក៏ត្រូវបានរូតនឹងគឺបានយកខែរបស់គេរងនៅពេលនោះខ្លួនឯងក៏ស្រាប់តែនេះនឹងក៏បានប្រើប្រាស់នៅ skill របស់នាងហើយចាប់ចងជើងរបស់បិសាចខំលៀងកងមួយនោះលូណាបានប្រើប្រាស់នៅ skill របស់នាងហើយវិបហារកាន់បិសាចខំលៀងកងចុងក្រោយរូតក៏បានដកដាវរបស់គេហើយហក់ទៅកាន់បិសាចខំលៀងកងហើយពីពួកគេក៏បាន បានកំចាត់ទៅកាន់បិសាចខំលៀងកងហើយអស់ហ្នឹងប៉ុន្តែក៏ស្រាប់តែក្រុមរែងស៊ីប៉ុន្មានអ្នកហ្នឹងពួកគេហ្នឹងក៏បានចូលមកនិយាយសុំទោសទៅកាន់រូតពួកគេហ្នឹងក៏បាននិយាយថាឲ្យពួកគេហ្នឹងគឺសុំទោសផងដែលបាននិយាយមើងងាយទៅកាន់រូតហើយពួកគេហ្នឹងគឺមិននឹកស្មានថារូតហ្នឹងគឺខ្លាំងបែបនេះនោះទេនៅពេលនោះប៉ុន្តែក៏ស្រាប់តែរាងកាយរបស់ខំលៀងកងទាំងអស់ហ្នឹងក៏បានរលាយពេលដែលរាងកាយរបស់ពួកគេគឺត្រូវបានរលាយបែបនេះក៏ស្រាប់តែបង្ហាញនៅថ្មវេទមន្តចេញពីខ្លួនរបស់ពួកវាផងដែរនោះក៏ស្រាប់តែនេះនឹងក៏បានចង្អុលឲ្យពួកគេនឹងក៏បានឃើញអំពីរោងភ្នំចម្លែកមួយរោងភ្នំនេះវានឹងគឺដូចជាពធមួយដែលបញ្ជូនបិសាចមកកាន់ទីនេះអញ្ចឹងក្រោយមកនេះយើងក៏មកដល់នៅពេលយប់ឡើងពីពួកគេគឺបានចាត់ការទៅកាន់បិសាចខំលៀងកងហើយនឹងក៏បានធ្វើការបង្កើតនៅវិធីជប់លៀងមួយនៅយប់នេះតែម្ដងដែលរូតលូណារូតជាមួយនឹងម៉ានីសៀកំពុងតែឈរនិយាយគ្នាសុកសុកហ្នឹងនោះក៏ស្រាប់តែមានអាប៉ែម្នាក់គឺបានចូលមកនិយាយជាមួយនឹងម៉ានីសៀថាគឺចង់ហូបស្លាជាមួយនឹងគ្នាតានាងហ្នឹងគឺទំនេរដែរឬទេឃើញចឹងរូតក៏បានចាប់ដៃរបស់អាប៉ែហ្នឹងចេញហើយគេហ្នឹងក៏បាននិយាយថាជាឯងទំនេរណាស់យើងហ្នឹងគឺនឹងកំដរឯងផឹងនៅយប់នេះបន្តមកនាងក៏បានមកដល់នៅទីនោះហើយនាងបានសួរទៅកាន់លូណាថាខ្ញុំមើលទៅកាន់នាងហ្នឹងគឺហាក់ដូចជាមានអារម្មណ៍ថាក្រៀមក្រំខ្លាំងណាស់នាងហ្នឹងគឺមានរឿងអ្វីមែនមកលូណាបាននិយាយប្រាប់ទៅកាន់នាងថាគឺមានអារម្មណ៍ថាក្រៀមក្រំបន្ទាប់ពីនាងគឺបានឃើញថារូតហ្នឹងគឺហាក់ដូចជាមិនសប្បាយចិត្តសោះព្រោះហេតុដែលរូតគឺមិនសូវសប្បាយចិត្តព្រោះដោយសារតែរូតហ្នឹងគឺបានគិតទៅដល់រឿងការពីថ្ងៃមិញមានរោងភ្នំចម្លែកមួយគឺបានលេចចេញមកមកនាងក៏ចាប់ផ្ដើមនិយាយបញ្យល់ទៅកាន់លូណាអំពីរោងភ្នំចម្លែកមួយនោះភ្នំចម្លែកមួយនោះវានឹងធ្វើការបញ្ចេញនៅបិសាចជាច្រើនហើយឧទាហរណ៍ដូចជាខំលៀងកងចឹងពេលដែលបិសាចទាំងអស់នោះគឺបានចេញមកពីរោងភ្នំមួយនោះវានឹងធ្វើការអុកឡុកទៅកាន់ប្រជាជនហើយក្រោយមកយើងក៏មកដល់នៅពេលព្រឹកឡើងនៅពេលដែលរូតនឹងគឺបានដើរល្បាតនៅក្នុងទីក្រុងដែលរូតកំពុងតែដើរល្បាតសុកសុកហ្នឹងរូតក៏បានឃើញជាមួយនឹងបុរសពីរនាក់ដែលកំពុងតែឆ្លោះប្រកែកគ្នារូតបានសួរទៅកាន់ពួកគេថាតើពួកគេហ្នឹងគឺមានរឿងអីមែនពេលដែលពួកគេក៏បានឃើញរូតភ្លាមហ្នឹងពួកគេក៏បានរត់ចាកចេញពីទីនោះតែម្ដងហើយនាងក៏នៅជាមួយនឹងរូតដើម្បីដើរល្បាតនៅក្នុងទីក្រុងផងដែរពេលដែលរូតក៏បានដើរល្បាតនៅក្នុងទីក្រុងហ្នឹងជាជនដែលរស់នៅក្នុងទីក្រុងទាំងអស់ហ្នឹងពួកគេគឺពិតជារស់រាយជាមួយនឹងរូតខ្លាំងណាស់ហើយនាងក៏បាននិយាយទៅកាន់រូតថាគឺពិតជាដើរល្បាតបានល្អខ្លាំងណាស់ធ្វើឲ្យទីក្រុងទាំងមូលហ្នឹងគឺមានសុខសុវត្ថិភាពល្អតែនៅពេលដែលនាងគឺនិយាយមិនទាន់ផុតមាត់ផងហ្នឹងនោះក៏ស្រាប់តែមានមនុស្សមួយក្រុមហ្នឹងគឺបានរត់ហើយនិយាយថាទីនោះកំពុងតែមានមនុស្សគឺចង់ប្រយុទ្ធគ្នាតមកយើងក៏មកដល់នៅត្រង់កន្លែងដែលពួកគេហ្នឹងគឺរៀបនឹងប្រយុទ្ធគ្នាណែវិញនៅទីនោះគឺមានបរិះពីរនាក់ដែលកំពុងតែត្រៀមនឹងប្រយុទ្ធគ្នាពាក់សក់សេមនហ្នឹងគឺគេមកពីក្រុម Black Dragon គេហ្នឹងគឺមានចំណាត់ថ្នាក់លេខ3នៅក្នុងក្រុមរបស់គេហើយគេហ្នឹងគឺថែមទាំងមាន rank A ថែមទៀតតែអាពាក់សក់វែងពណ៌សណែវិញគេហ្នឹងគឺមកពីក្រុម White Tiger គេហ្នឹងគឺជាប់ជា top លេខ3នៅក្នុងក្រុមរបស់គេគេហ្នឹងគឺថែមទាំងជាអ្នកផ្សងព្រេងដែលមាន rank A ថែមទៀតហើយនៅពេលដែលពួកគេរៀបនឹងប្រយុទ្ធគ្នាទៅហើយតែរូតហ្នឹងគឺបានមកដល់នៅទីនោះហើយគេហ្នឹងក៏បានហាងខ្វល់ទៅកាន់ពួកគេបន្តមកក៏ពាក់សក់សេមនហ្នឹងគេក៏បាននិយាយទៅកាន់រូតថាឯងគឺជាពីណាគេមិនបានជាហ៊ានមកប្រឈប់យើងបែបនេះមករូតក៏បាននិយាយថានៅក្នុងទីក្រុងគេហ្នឹងគឺមានច្បាប់ត្រឹមត្រូវខ្លាំងណាស់គួរណាឲ្យពួកគេហ្នឹងគឺមកប្រយុទ្ធគ្នានៅក្នុងទីក្រុងនោះទេពេលនោះក៏ស្រាប់តែមានកូនចៅរបស់គេម្នាក់ហ្នឹងគឺចង់ចូលទៅវាបហាទៅកាន់រូតតែក៏ត្រូវបានរូតហ្នឹងបានចាប់ដៃរបស់គេជាប់ពេលនោះនីនក៏បាននិយាយគំរាមទៅកាន់ពួកគេថាជាពួកគេគឺហ៊ានប៉ះពាល់ទៅលើខ្លួនរបស់រូតហ្នឹងពួកគេគឺនឹងត្រូវវិវាហាដោយវេទមន្តរបស់នាងហើយតែឃើញចឹងពួកគេហ្នឹងក៏បានអង្ក្បាលហើយនិយាយសុំទោសទៅកាន់រូតភ្លាមតែម្ដងហើយបន្តមកពួកគេទាំងពីរនាក់ហ្នឹងក៏បានចូលទៅនិយាយទៅកាន់រូតថាតើរូតហ្នឹងគឺចង់ចូលជាមួយនឹងក្រុមរបស់ពួកគេដែរឬទេពួកគេគឺបានចូលទៅស្នើសុំទៅកាន់រូតឲ្យចូលក្រុមរបស់ពួកគេរៀងៗខ្លួនបែបនេះធ្វើឲ្យពួកគេហ្នឹងគឺបានប្រកែកគ្នាតែម្ដងហើយពួកគេហ្នឹងគឺចង់ឲ្យរូតហ្នឹងគឺចូលមកក្រុមរបស់ពួកគេរៀងៗខ្លួនពេលនោះរូតហ្នឹងក៏បានផ្អាកការឆ្លោះគ្នារបស់ពួកគេរូតហ្នឹងក៏បានបដិសេធទៅកាន់សំណើរបស់ពួកគេរូតហ្នឹងគឺនឹងមិនសម្រេចចិត្តចូលទៅក្រុមរបស់នរណាម្នាក់នោះទេក្រោយមកពួកគេទាំងអស់គ្នាហ្នឹងក៏បានចាកចេញពីទីនោះទៅពេលនោះផងដែរក៏ស្រាប់តែមានបុរសម្នាក់បានចូលមកនិយាយទៅកាន់រូតថាចេញរូតហ្នឹងគឺទៅទីស្នាក់ការកណ្ដាលហើយចូលទៅនិយាយសំណេះសំណាលគ្នាជាមួយនឹងឪពុករបស់ Phil ហើយពីរូតក៏បានទៅដល់ទីស្នាក់ការកណ្ដាលហ្នឹងឪពុករបស់ Phil ក៏បាននិយាយទៅកាន់រូតថាថ្ងៃនេះខ្ញុំគឺមានដំណឹងចំនួន2ដើម្បីនិយាយប្រាប់ទៅកាន់រូតតារូតហ្នឹងគឺចង់ស្ដាប់ដំណឹងមួយណាជាងរូតហ្នឹងក៏បានប្រាប់ថាមួយណាក៏បានដែរឲ្យតែជាដំណឹងល្អមកឪពុករបស់ Phil ក៏បាននិយាយអំពីដំណឹងទី1ប្រាប់ទៅកាន់រូតថាដំណឹងទី1គឺជាដំណឹងល្អនឹងមនុស្សស្ដេចគឺបានប្រគល់តំណែងមួយឲ្យទៅកាន់រូតនឹងមនុស្សរូតហ្នឹងគឺនឹងក្លាយទៅជាអ្នកដែលដឹកនាំនៅក្នុងទីក្រុងមួយនេះហើយរូតហ្នឹងក៏បានគិតថាសិនជាគេគឺជ្រើសរើសធ្វើជាអ្នកដឹកនាំទីក្រុងពិតមែនគេគឺនឹងមិនអាចបំពេញនៅក្តីសម័យរបស់គេដែលជាអ្នកផ្សងព្រេងបាននោះទេតែបើសិនជាគេគឺចូលធ្វើជាអ្នកដឹកនាំនៅក្នុងទីក្រុងពិតមែនពេលនោះនឹងធ្វើឲ្យបងស្រីរបស់គេគឺនឹងមានសុវត្ថិភាពល្អបន្តមកឪពុករបស់ Phil ក៏បាននិយាយអំពីដំណឹងទី2ដំណឹងទី2បើសិនជារូតចង់ក្លាយទៅជាអ្នកដែលដឹកនាំនៅក្នុងទីក្រុងគឺត្រូវតែចូលទៅកំទេចនៅលាអាងបិសាចអាងបិសាចមួយនោះគឺជាលាអាងបិសាចដែលបន្ទាប់ពីពួកគេគឺប្រយុទ្ធជាមួយនឹងខំលៀងកងនឹងឯងជារូតគឺអាចកំទេចទៅកាន់លាអាងបិសាចមួយនោះបានពិតមែននៅពេលនោះរូតគឺនឹងអាចក្លាយទៅជាអ្នកដឹកនាំនៅក្នុងទីក្រុងឪពុករបស់ Phil គាត់នឹងគឺចង់ដឹងចម្លើយរបស់រូតតែរូតនឹងគេថាគេនឹងគឺចង់គិតអំពីរឿងមួយនេះសិនឪពុករបស់ Phil បានប្រាប់ទៅកាន់រូតថានឹងគឺនឹងមិនមានពេលច្រើននោះទេដើម្បីធ្វើការសម្រេចចិត្តហើយខ្ញុំគឺគិតថាអ្នកនឹងផ្ដល់នៅការសម្រេចចិត្តរបស់អ្នកកាន់ខ្ញុំនៅក្នុងពេលឆាប់ៗនេះហើយនៅពេលដែលរូតគឺបានចូលមកដល់នៅក្នុងទីក្រុងហ្នឹងបានឃើញជាមួយនឹងបុរសពីរនាក់ដែលកំពុងតែឆ្លោះគ្នាដែលរូត គឺចង់ចូលទៅហាងខ្វាត់ពួកគេនឹងនឹងគឺបាននិយាយថារូតនឹងគឺមិនមានសិទ្ធិដើម្បីហាងខ្វាត់ពួកគេនោះទេពេលនោះផងដែរក៏ស្រាប់តែលូណានឹងគឺបានមកដល់ហើយនាងគឺបាននិយាយទៅកាន់រូតថានេះមេនេស៊ីគឺមានរឿងធំហើយក្រោយមកយើងក៏មកដល់នៅក្នុងផ្ទះរបស់រូតពេលដែលរូតគឺបានមកដល់គេនឹងគឺបានឃើញថាមេនេស៊ីកំពុងតែសម្រាកនៅលើគ្រែព្រោះដោយសារតែនាងនឹងគឺបានធ្វើការអស់កម្លាំងខ្លាំងពេកហើយនៅពេលនេះនាងនឹងគឺពិតជាខ្សោយខ្លាំងណាស់បន្តមកមេនេស៊ីនឹងក៏បានសួរទៅកាន់រូតថាការល្បាតនៅក្នុងទីក្រុងរបស់បងប្រុសនឹងគឺយ៉ាងម៉េចហើយឬក៏បានឆ្លើយថាមិនអីនោះទេកុំឲ្យនាងនឹងគឺគិតអំពីរឿងនេះហើយឲ្យនាងនឹងគឺសម្រាយបានច្រើនទៅពេលដែលរូតក៏បានឃើញទៅកាន់សភាពរបស់ប្អូនស្រីរបស់គេបែបនេះរូតក៏បានហៅលូណាឬជាមួយនឹងនីនទៅនិយាយជាមួយនឹងគេបន្តមករូនឹងក៏បាននិយាយទៅកាន់ពួកគេទាំងពីរនាក់ថាគឺចង់សុំជំនួយអំពីអ្នកទាំងពីរដើម្បីទៅកម្ទេចនៅលាងបិសាចហើយខ្ញុំនឹងគឺនឹងក្លាយទៅជាអ្នកដែលដឹកនាំនៅក្នុងទីក្រុងនៅពេលនោះនឹងធ្វើឲ្យសុវត្ថិភាពរបស់ប្អូនស្រីរបស់ខ្ញុំគឺកាន់តែប្រសើរអូខេអ្នកទាំងអស់គ្នាចង្សៃរឿងរបស់យើងនៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ជាអ្នកទាំងអស់គ្នាពេញចិត្តកុំភ្លេច like និង Subscribe ឲ្យខ្ញុំអ្នកមួយផងអញ្ចឹងវីដេអូរបស់ខ្ញុំនៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេចឹងយើងចាំជួបគ្នានៅវីដេអូក្រោយទៀតបាយ។